ខ្ញុំស្គាល់នឹងព្រះថាបើអ្នកមិនព្រមបង់ប្រាក់សិក្សារបស់ខ្ញុំទេអ្នកគឺជាឪពុកចុងរបស់ខ្ញុំបើអ្នកមិនឈប់រំខានខ្ញុំទេខ្ញុំនឹងប្រាប់មិត្តប្រុសរបស់ខ្ញុំតើខ្ញុំមើលទៅហាក់ដូចជាព្រួយបារម្ភទេតើអ្នកណានឹងចង់បានអ្នកបន្ទាប់មកគ្មាននរណាម្នាក់ទេឥឡូវចាំថាគ្មាននរណាម្នាក់អាចដឹងថាហេតុអ្វីបានជាយើងមកសហរដ្ឋអាមេរិកទេចាប់ពីពេលនេះទៅខ្ញុំគ្រាន់តែជាមែនហើយខ្ញុំដឹងហើយគ្រាន់តែជាអ្នកលេងសៀកដ៏មានលុយចាយឥតប្រយោជន៍ម្នាក់ដែលឪពុកម្ដាយរបស់គាត់បានបង្ខំគាត់ឲ្យទៅសិក្សានៅបរទេសមែនហើយបន្តរឿងនោះទៅអូនសំឡាញ់សួស្តីអូតស៊ូគីសាម៉ាសួស្តីស្កាយលើខ្ញុំចង់ណែនាំអូនឲ្យស្គាល់មិត្តប្រុសរបស់ខ្ញុំមិត្តប្រុសរបស់អ្នកត្រូវហើយមែនហើយមិត្តប្រុសរបស់អ្នកសួស្តីនេះជាមូលហេតុដែលអ្នកបដិសេធខ្ញុំមិនលូកដៃទៅរកអ្នកទេប្រសិនបើអ្នកប៉ះមិត្តនៅគ្រាន់តែព្យាយាមទាក់ទាញបុរសអ្នកមានម្នាក់ប៉ុណ្ណោះសូមអភ័យទោសអ្នកកំពុងនិយាយថាខ្ញុំកំពុងព្យាយាមទាក់ទាញអ្នកមែនទេមែនហើយវាមិនមែនជាករណីនោះទេប៉ុន្តែខ្ញុំទទួលស្គាល់ថារឿងនេះបង្កឡើងមែនហើយវាជារឿងថ្មីសម្រាប់ខ្ញុំប៉ុន្តែខ្ញុំសារភាពអ្នកបានធ្វើឲ្យខ្ញុំចាប់អារម្មណ៍បន្តិចហើយចុះយប់នេះយើងណាត់ជួបគ្នាយ៉ាងក្តៅគុកនឹងសើមទេយល់ព្រមអ្នកជាមនុស្សស្រឡាញ់ខ្លួនឯងខ្លាំងពេកតើវាសើមគ្រប់គ្រាន់សម្រាប់អ្នកទេតើអ្វីនៅទីនេះល្អទេខ្ញុំប្រាកដថានេះជាការយល់ច្រឡំធំមួយយើងអាចព្យាយាមស្វែងរកដំណោះស្រាយនៅទីនេះមិនចាំបាច់ទេពីព្រោះគ្មានបញ្ហាអ្វីរវាងយើងទេមែនទេសូមអភ័យទោសនោះគួរតែជាការសុំទោសមែនទេវាមើលទៅដូចជាដូច្នោះមែនសុំទោសស្កេលបានប្រាប់ខ្ញុំពីអ្វីដែលអ្នកបានធ្វើអ្នកគួរតែខ្មាស់អៀនចំពោះខ្លួនឯងអ្វីដែលខ្ញុំបានធ្វើប្រដាប់ក្មេងលេងប្រុសដ៏គួរឲ្យខ្មាស់អៀនរបស់អ្នកបានសាកល្បងអ្វីមួយជាមួយខ្ញុំហើយឥឡូវនេះអ្នកកំពុងបន្ទោសវាទៅលើខ្ញុំមែនទេមែនហើយគាត់បានប្រាប់ខ្ញុំថាអ្នកនឹងនិយាយបែបនោះពីព្រោះនោះជាអ្វីដែលកើតឡើងអ្នកដឹងច្បាស់ណាស់ថាអ្នកចង់បានបុរសនោះតាំងពីខ្ញុំបានជួបគាត់ខ្ញុំធុញទ្រាន់នឹងអ្នកខ្លាំងណាស់ខ្ញុំកំពុងបណ្ដេញអ្នកចេញអ្នកដឹងច្បាស់ណាស់ថាអ្នកចង់បានបុរសនោះតាំងពីខ្ញុំបានជួបគាត់ខ្ញុំធុញទ្រាន់នឹងអ្នកខ្លាំងណាស់ខ្ញុំកំពុងបណ្ដេញអ្នកចេញម៉ាក់ឲ្យកូននិយាយការពិតកូនមិនដឹងថាហេតុអ្វីម៉ាក់មិនអាចជឿកូនស្រីរបស់ម៉ាក់បានព្រោះម៉ាក់មិនមែនជាកូនស្រីរបស់ម៉ាក់ទេមិនចាំបាច់និយាយគ្នាបែបនោះទេខ្ញុំបានធ្វើកិច្ចព្រមព្រៀងហើយខ្ញុំមិនមែនជាម្ដាយបង្កើតរបស់អ្នកទេខ្ញុំលែងស្គាល់ខ្លួនឯងទៀតហើយខ្ញុំគិតថាអ្នកប្រហែលជារកឃើញចម្លើយចំពោះរឿងនោះនៅសាលាដែរចុះអូពិតមែនឬខ្ញុំនឹងប្រាប់អ្នកឲ្យដឹងរយនៅដូថាខណៈពេលដែលខ្ញុំត្រូវបានអនុញ្ញាតឲ្យមកទីនេះខ្ញុំមិនដឹងថាអ្នកជានរណាទេឥឡូវនេះអ្នកប្រាប់ខ្ញុំមកតើអ្នកណាកំពុងដេញតាមអ្នកណាឈួតហើយតើពួកគេនៅជាមួយគ្នាហើយឬនៅយល់ព្រមយល់ដិនប្រសិនបើក្មេងស្រីថ្មីណាត់ជួបជាមួយ Ronaldo នោះមានន័យថាអ្នកមិនអាចយកឈ្នះគាត់បានទេមែនទេតើអ្នកទាំងពីរនឹងបិទមាត់ទេថ្ងៃស្អែកប្អូនប្រុសធំជាងគេនៅសាលារបស់អ្នកនឹងរៀបចំពិធីជប់លៀងដ៏ធំមួយសម្រាប់ Ronaldo នេះជាឱកាសដ៏ល្អឥតខ្ចោះមួយដើម្បីចូលទៅជិតគាត់យើងត្រូវរកវិធីដើម្បីចូលតើនិស្សិតឆ្នាំទី1ប្រភេទណាដែលចូលរួមក្នុងពិធីជប់លៀងបែបនេះអ្វីនឹងល្អណាស់អាហាសៀវភៅត្រូវតែធ្វើឲ្យអ្នកឆ្លាតហេតុអ្វីបានជាអ្នកព្យាយាមធ្វើជាមនុស្សឆ្លាតតើអ្នកមានបញ្ហាអ្វីនាងមិនដែលធ្វើអ្វីដាក់អ្នកទេអ្នកមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីនិយាយជាមួយខ្ញុំទេស្រីល្ងងនេះខ្ញុំមានអាចកំបាំងតូចខ្វក់របស់អ្នកតើវាសមនឹងការលួចចេញទៅជួបឪពុកចិញ្ចឹមរបស់អ្នកទេរីណាល់ដូជារបស់ខ្ញុំកសិករហើយសម្រាប់ជាព័ត៌មានខ្ញុំត្រូវបានអញ្ជើញឲ្យចូលរួមពិធីជប់លៀងបងប្អូនប្រុសស្រីនៅថ្ងៃស្អែកសម្រាប់អ្នកនិងរីណាល់ដូកុំឲ្យខ្ញុំហ៊ានធ្វើបាបអ្នកណាឡើយប៉ុន្តែបើអ្នកមិនដកថយទេខ្ញុំនឹងប្រាប់អ្នករាល់គ្នាអំពីអាចកំបាំងតូចខ្វក់របស់អ្នកហាក់ដូចជាខ្លាចខ្ញុំ Jordan ខ្លាចថាខ្ញុំនឹងបង្ហាញខ្លួននៅពិធីជប់លៀងហើយ Ronaldo មិនទាំងមើលអ្នកផងខ្លាចទេអ្នកដឹងទេខ្ញុំបានបដូរចិត្តហើយហេតុអ្វីបានជាអ្នកមិនមកមើលខ្ញុំដាក់គាត់នៅពីមុខអ្នកតើអ្នកកំពុងអញ្ជើញខ្ញុំទៅពិធីជប់លៀងមែនទេ Jordan មែនហើយខ្ញុំអញ្ជើញសំណួរគឺថាតើអ្នកមានសមត្ថភាពបង្ហាញខ្លួនទេអាឈួតស្ទើរតែ